ភ្លើងបសុំអរញ្ញាតជំរាបសួររាល់ភ្ញៀវទេជនទាំងអស់ដែលកំពុងតែតាមដានការឡាយចេញផ្ទាល់ពីហាងបាសកម្ពុជាអេឡិចត្រូនិកបាទមានសាខាគឺលូនៅភ្នំពេញបាទផ្លូវ271បាទចម្ងាយពីស្តុបស្នាស្កូវមហាជា300ម៉ែត្របាទជាប់នៅលើផ្លូវធំតែម្ដងបាទបាទគឺជាហាងបាសមួយដែលមានការប្រម៉ូសិនមានការបញ្ចុះតម្លៃច្រើនមែនទែនរហូតដល់ 40% ទៅ 50% នោះមកគ្រប់សេរីគ្រប់ម៉ូដតែម្ដងបាទខាងប្រពន្ធសម្លេងទាំងពូតឹងទាំងពូតឹកទុបបាទមានការបញ្ចុះតម្លៃច្រើនណាបាទសម្រាប់ឱកាសនៅខែ8នេះបាទតែម្ដងបាទបាទគឺសកម្មភាពដើម្បីនឹងធ្វើការរៀបចំបាទដំឡើងបាសសេរីថ្មីដើម្បីនឹងផ្ញើជូនតេជជនបងប្អូននៅខេត្តតាកែវបាទចាញ់ទៅខាងតាកែវម្ដងបាទនេះគឺ model សេរីថ្មីបាទជាប្រភេទបាសបាទ BMB បាទពុតទឹកមួយគូបាទនេះគឺពុតទឹកមួយគូបាទសម្រាប់តម្លៃវាវិញគឺត្រឹមតែ330ដុល្លារទេសម្រាប់គូនេះបាទ330ដុល្លារនេះគឺបងប្អូនទទួលបានបាសមកមួយគូនេះយ៉ាងស្អាតស្អាតតែម្ដងបាទបាទបាសនេះគឺមានការដាច់ stop យូរហើយបាទឥឡូវនេះគឺតបតានឹងចូល stop មិនបីទេបាទជាប្រភេទបាសបាទសេរីថ្មីបាទ PMB brand បច្ចុប្បន្នបាទបាទស្អាតបាទរៀងវាគឺស្អាតមែនតើបាទចំពោះធុងវាគឺស្អាតណាស់បាទហាប់តែម្ដងបាទសំណាញ់វាគឺស្មើបាទសំណាញ់ស្មើស្អាតមែនតើបាទដែលជាប្រភេទសាច់ធុងឈើក្រាស់បាទសាច់ធុងឈើវាគឺក្រាស់មែនតើមកបាទធុងណាស់បាទធុងមែនតើបាទបពាក់ដោយអផ្លីវានៅខាងលើបាទអផ្លីនេះគឺជាអផ្លីបាទភ្ជាប់ដោយអផ្លីថ្ងៃអផ្លីមីកសឺបាទបាទគឺអែបអផ្លីវាគឺពេញល្អបាទពេញល្អអផ្លីធុំមែនតើបាទអផ្លីនេះគឺស្រីថ្មីទីបាទចំពោះកម្លាំងវាវិញគឺមួយគូនោះគឺកម្លាំងវារហូតដល់ទៅ800វ៉ាត់បាទមួយខាគឺ400វ៉ាត់បាទមួយគូនោះគឺ800វ៉ាត់បាទបពាក់ដោយភ្លើងសស្អាតមែនតើបាទភ្លើងសស្អាតណាបាទភ្លើង LED ហ្នឹងគឺស្អាតមែនតើពីបងប្រើលក្ខណៈពេលយប់ឯងគឺវាស្អាតតែចាំងមកស្អាតបាទចំពោះភ្លើងហ្នឹងបងអាចបិទបើកបានបាទវាមានអង្កាក់បិទបើកពីខាងលើនេះបាទបិទបានបាទបើកបានបាទពេលថ្ងៃបិទទៅដល់ពេលយប់បងប្រើទៅគឺស្អាតមែនតើបាទតាក់ទាញណាបាទតាក់ទាញមែនតើបាទសម្រាប់តម្លៃវាវិញគឺធូរថ្លៃឯងតម្លៃវាត្រឹមតែបាទ330ដុល្លារទេបាទអែមបាទបពាក់ដោយមីកសឺនៅខាងលើបាទមីកសឺនេះគឺជាប្រភេទមីកសឺដែលមានអផ្លីជាប់នៅក្នុងនោះតែម្ដងបាទជាក្រាបិចបាទវាអាចសេរីសម្លេងធ្ងន់សម្លេងស្នាគឺចែកគ្នាសងខាងបាទនេះគឺវាចែកដាច់ពីគ្នាតែម្ដងហើយនឹងនេះបាទមលីមរួមនេះទៀតបាទអែមបាទអែមមែនតើបាទមានមលីមយូសតពីមួយសម្រាប់មីក្រូហ្វូនមួយសម្រាប់សាច់ភ្លេងបាទនេះពីរអែមបាទខាងនេះគឺជាប្រភេទបាទមីក្រូហ្វូនបាទមីក្រូហ្វូនអាចថែមីក្រូហ្វូនខ្សែមីក្រូហ្វូនអីក៏បានដែរបាទសិនជាមីក្រូហ្វូនវាខូចបាទអាចបងបងអាចថែបានបាទនេះគឺសម្រាប់លេង solo ជាតាអេបាទវាមានសម្លេងធ្ងន់សម្លេងស្រាលបាទវាមាន echo អីគឺច្បាស់បាទ echo វាគឺមក play តែម្ដងបាទវារូបទៅស្អាតបាទស្អាតតែនបាទមកស្អាតដែរបាទបពាក់ដោយបាទផ្លែមីក្រូហ្វូនផ្លែដែកមួយគូយកសស្អាតតែនបាទនេះគឺប្រភេទផ្លែដែកបាទផ្លែដែកវាគឺស្អាតណាស់បាទពណ៌ទឹកមាសខ្ចីតែម្ដងបាទផ្លែដែកវាមួយគូបាទចំពោះតម្លៃគឺធូរថ្លៃបាទបាសនេះគឺមានការដាច់ស្តុកយូរហើយបើដាច់ស្តុកមែនតើបាទសម្រាប់បងប្អូនដែលគាត់ចង់បានប្រភេទបាសបាទ PMB បាទសេរីថ្មីពូតទឹកមួយគូស្រួលបងដែលគាត់ឆ្លាតយកតាមខ្លួនបាទដាក់តាមឡាននេះគឺស្រួលបាទឥឡូវនេះគឺចូលស្តុកហើយអញ្ចឹងបងប្អូនអាចធ្វើការកម្ពងបានហើយបាទសម្រាប់បងប្អូនដែលគាត់នៅខេត្តបងប្អូនអាចធ្វើការកម្ពងបានមានសេវាព្រីទឹកជូន25ខេត្តក្រុងបាទបាទសម្រាប់តម្លៃនេះគឺមានការប្រម៉ូសិនច្រើនមែនតើបាទចុះច្រើនណាស់បាទមួយគូនេះគឺតម្លៃលក់ត្រឹមតែ330ដុល្លារទេបើសិនបងប្អូនមិនរហ័សគឺមានការចុះឲ្យបងប្អូនទៀតបាទស្អាតបាទស្អាតមែនតើបាទបាសនេះគឺអូប្រឡវាស៊ីនបាទអូប្រឡស៊ីនវាគឺបួតទឹកបាទមកគូទឹកបាទអេក្រួយវាគឺជាប្រភេទអេក្រួយឆាងបាទអុយអេក្រួយឆាងធំមែនតើបាទអេក្រួយវាធំហ៎បាទពីរតម្រងបាទឥឡូវនេះទីការតេស្តសម្លេងបងប្អូនគ្នាបាទចុកនឹងពីរសម្លេងបុកបាសវាបាទអែមបាទស្អាតមែនតើបាទសេរីថ្មីនេះបាទតបតានឹងចូលស្តុកមិនថ្មីទេបាទឯនេះគឺធ្ងន់ណាស់បាទធ្ងន់មែនតើមើលចុងកំឡុងសពថ្ងៃមិនចេះធ្វើអីចង់បានប្រពន្ធបាក់សោលាទាំងតូចទាំង
lấy xa ra đến bàn em room បាទជួបសំឡេងវាគឺពុកណែនបាទពុកណែនល្អមែនតើបាទជាប្រភេទបាទសេរីថ្មីបាទធុងឈើសាច់ក្រាស់តែម្ដងបាទសម្រាប់តម្លៃវាមួយឈុតគឺតម្លៃត្រឹមតែ 1ប្រភេទបាសនេះគឺតែស្តុកយូរហើយបាទតែនឹងចូលស្តុកតិចតិចទេបាទខាប់អូនយើងបាទភ្ញៀវចូលមកភ្លាមគឺខ្ញុំកាប់ចាប់ដាក់កម្មុំ1 2 3 1 2 3 1 1 2 3 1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 
បច្ចុប្បន្នតម្លៃគឺត្រឹមតែបាទ330ដុល្លារទេសម្រាប់មួយគូនេះបាទសម្រាប់ប្រតិជនបងបងនៅខេត្តគឺបងបងអធិការកំងបានបាទបើសិនបងបងមកដល់ហាងគឺមានការប្រជុំតម្លៃឲ្យបងបាទទៀតបាទនេះគឺចាញ់ទៀតហើយសម្រាប់បងប្រុសដែលគាត់នៅខាងខេត្តតកៃបាទដែលគាត់ជាជាក់លើហាងប៉ះបាទកម្ពុជាអេឡិចត្រូនិកបាទបាទសម្រាប់ទីតាំងគឺលក់នៅភ្នំពេញបាទផ្លូវទី71បច្ចុប្បន្នពីស្តុបសារ៉ាប់ស្កើមហាជា300ម៉ែត្រជាប់នៅលើផ្លូវធំតែម្ដងបាទបាទគឺជាហាងមួយដែលធំជាងគេនៅរាជធានីភ្នំពេញមានការប្រម៉ូសិនមានការប្រជុំលក្ខច្រើនបាទគ្រប់សេរីគ្រប់ម៉ូតគ្រប់ម៉ាកតែម្ដងមានការចុះរហូតទៅ 30% ទៅ 40% របស់បាទមកសម្រាប់ហើយបន្តទៀតបាទបច្ចុប្បន្នសម្រាប់ក្រុមហ៊ុនគឺមានការធានារយៈពេល1ឆ្នាំមានបានធានាត្រឹមត្រូវបាទពីក្រុមហ៊ុនកម្ពុជាអេឡិចត្រូនិកតម្រងបាទបាទសូមអរគុណច្រើនបាទសូមបញ្ចប់ការឡាយនេះដែលរៀបចំផ្ញើជូនភ្ញៀវបាទសូមអរគុណសូមបញ្ចប់ការឡាយបាទ